ដោយសេចក្តីសង្ឃេបសមនមោទនីរីកេរិយានេមាសកាថ្វាយញោមព្រះករណាចោមានព្រះភិអង្គនុព្រះអង្គជាដែលប្រសើរត្រង់ត្រាស់ដឹងនៅញីយាធោទាំងពួងដែរចំពោះព្រះអង្គហេតុគ្រូអាចារ្យប្រដៅព្រះអង្គឡើយអរហំសម្បនធោកវិពុទ្ធៀងព្រះកវនតាំងអភិវិទេមិស្វខតោធម្មោធម្មាងនមសម្មិសុបាទេបាណោព្រះកែវៈតោសាវកកំខោសង្ឃាងវន្តិមៈអិជាវៈមជ្ឈន្តនមសម័យយ៉ាងសមណោរតនាទិយ៉ាងយ៉ាងបញ្ញាវិបលំអលតំតសនុភិវេនហតន្តរយោសមាទានសិលតសមិយំផនព្រេរិសុងវិសុងរយខន្ធខាយៈរេសារណេនសហបញ្ចសីលាវិចាสังเทงสารนังเตชามิ
กะเยตีนีเวระเมลีสักขาปะเตงสัมมาติยามิกามเวสุมัจฉาจาราเวระเมลีสักขาปะเตงสัมมาติยามิโมสาวิยติยะเวระเมลีสักขาปะเตงสัมมาติยามิโสราเมระยะมะนิจะปะมาตะทานาเวระเมลีสักขาปะเตงสัมมาติยามิខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទទាំងឡាយ5នេះសូមកុសលជួយជាឧបនិស្ស័យធ្វើឲ្យជាក់ស្ដាងនៃព្រះជាពៀនអៃដល់អនាគតកាលទៅខាងមុខនោះអរណាតែខ្ញុំព្រះករុណាធ្វើឲ្យព្រះផ្លាស់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសដល់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាធ្វើឲ្យហើយលោកឪពុកអ្នកម្ដាយសូមអ្នកម្ដាយអត់នៅទូនោះដល់ខ្ញុំព្រះករុណាទូឯណាខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់លោកគ្រូជាម្ចាស់សូមលោកគ្រូជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាអ៊ីម៉ាហាំងភគវីអត្តភិវាំងរតនយសាបរិច្ចជាមីអិមាហាំងអាចរណីអត្តភិវាំងទុមហកាំងបរិច្ចជាមីសពតុខៈនិសរណៈនិពានណៈសច្ឆេករណថាយៈមេអាចរណីកម្មដ្ឋាននាងទេហេសមនមោទនីនៅពេលនេះយើងអាចនឹងរៀបចំផែនដើម្បីសមាធិហើយរៀបផែនយើងរៀបជើងស្ដាំដូចជើងឆ្វេងជើងស្ដាំឬជើងឆ្វេងអាជើងជើងរបស់យើងនឹងបាស់ផ្ងាចេះសិនមកផ្ងាទៅវិញផ្ងាបាត់ជើងផ្ងាបាត់ជើងមកនេះនេះបាត់ជើងនេះផ្ងាឡើងជើងទៅដើម្បីឲ្យមេជើងនេះ
មេជើងនេះឲ្យវាស្មើនឹងវះនេះវះកន្លែងអឺជើងឆ្វេងនេះឃើញនេះឃើញពីផ្ងាយបាត់ជើងនេះផ្ងាយបាត់ជើងគេមកនឹងអ្នកបងធ្វើត្រូវតែពេលហើយយើងអោនយើងសកត់ជើងនេះនឹងពីរនេះយើងអោនបងចុះងើបឡើងហ្នឹងយើងពត់ភ្នែនសិនទៅរៀនពត់ភ្នែនសិនមកងើបឡើងមកវិញញ៉ាអោនចឹងងើបឡើងវិញរៀនពត់ភ្នែនតិចមករៀនពត់ភ្នែនតិចពត់ជើងទៅអង្គុយឲ្យសូវរួយចុកអរចងយ៉ាងបាក់ខ្យល់អញ្ចឹងយើងនាំគ្នាពត់ភ្នែនហើយពត់ភ្នែនហើយយើងអង្គុយបាយទៅកើតហ្មងខ្ញុំបាយប៉ែខ្ញុំក៏បានបើបាយទៅកើតខ្ញុំមើលនៅម្ដងនេះ3បំអញ្ចឹងបងអង្គុយហើយតម្កល់ភ្នែនទាំងម៉េចឲ្យយើងសុបសុបត្រង់ខ្លួនបន្តិចតើសុបសុបណាជាងខ្ញុំអាននៅក្នុងបេដកលេខ39បេដកលេខ39ធនៀបទី83ទំព័រ45ព្រះអង្គសម្ដែងពីអនាបានសតិកម្មដ្ឋានអនាបានសតិសមាធិនោះបណ្ណអានហើយបញ្យលហើយបងបងស្ដាប់បណ្ដាចម្រើនខ្យល់បណ្ដាគណិបទី83បៃតងលេខ39ទំព័រទី45មនីរណនចុះអាណាបានសតិសមាធិដែលបុគ្គលបានចម្រើនដូចម្ដេចបានធ្វើឲ្យរឿយរឿយដូចម្ដេចរមែងញ៉ាំងសតបឋាន4ឲ្យបានពេញមនីរណនភិក្ខុក្នុងសាសនានេះនៅក្នុងប្រៃក្ដីនៅទៀបគល់ឈើក្តីនៅក្នុងផ្ទះស្ងាត់ក្តីអង្គុយពេនភ្នែនតម្រង់កាយឲ្យត្រង់មានស្មារតីឆ្ពោះទៅរកកម្មដ្ឋានភិក្ខុនោះមានស្មារតីចាំជាក់ដកដង្ហើមចេញមានស្មារតីចាំជាក់ដកដង្ហើមចូលការដកដង្ហើមចេញវែងក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញវែងការដកដង្ហើមចូលវែងក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលវែងបណ្ឌិតក៏បីឲ្យពិសដាផងចុះកន្លែងនេះភិក្ខុនោះសិក្សាថា
ាត្មាអញនឹងជាអ្នកពិចារណាឃើញនៅធម៌ជាគ្រឿងលះចោលនៅកិលេសដកដង្ហើមចេញសិក្សាថាអាត្មាអញនឹងជាអ្នកពិចារណាឃើញនៅធម៌ជាគ្រឿងលះចោលនៅកិលេសដកដង្ហើមចូលមនីអនន្តសម័យណាភិក្ខុការដកដង្ហើមចេញវិញក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញវិញការដកដង្ហើមចូលវិញក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលវិញការដកដង្ហើមចេញខ្លីពេភិក្ខុសិក្សាថាអាត្មាអញនឹងរងាប់នៅកាយសង្ខារគឺដកដង្ហើមចេញតើបដកដង្ហើមចេញសិក្សាថាអាត្មាអញនឹងរងាប់នៅកាយសង្ខារគឺដកដង្ហើមចូលតើបដកដង្ហើមចូលមនីអនន្តសម័យនោះភិក្ខុឈ្មោះថាពិចារណាឃើញនៅកាយក្នុងកាយពិចារណាឃើញនៅកាយក្នុងកាយកាយក្នុងកាយគឺសតប្បដ្ឋានកាយកាយានុបស្សនាសតប្បដ្ឋានដកដង្ហើមមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងមានស្មារតីកំចាត់បងនៅអភិជានិងតោមនោក្នុងលោកអភិជានិងតោមនោហ្នឹងគឺលោភៈនិងទោសៈសេចក្តីនោះព្រោះហេតុអ្វីមនីអនន្តព្រោះតថាគតពោលនៅកាយកាយហ្នឹងគឺមានបតវ័យមានអបោមានតេជោនិងវាយោប៉ុន្តែនៅក្នុងទីនេះអធិកថាលោកសំដៅយកខ្យល់វាយោក្នុងកាយចា៎ថាបានដល់ខ្យល់ដង្ហើមចេញនិងដកដង្ហើមចូលមានអនន្តព្រោះហេតុនោះបានជាសម័យនោះឈ្មោះថាភិក្ខុក្នុងសាសនានេះពិចារណាឃើញនៅកាយក្នុងកាយមានព្យាយាមជាគ្រឿងឥតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនោក្នុងលោកជាងនៅក្នុងអង្គ83ហ្នឹងគឺយើងសមាធិកន្លែងណាក៏បានដែរដូចជាក្នុងព្រៃកុលឈើឬក៏ក្នុងផ្ទះស្ងាត់ឲ្យតែមើលទៅវាអត់សូវមានភាពអ៊ូអរថ្លង់យើងអាចសមាធិបានអង្គុយភ្នែនតម្រង់ខ្លួនឲ្យត្រង់ដើម្បីឈ្មោះទៅរកកម្មដ្ឋានគឺដាក់កម្មដ្ឋានដង្ហើមចា៎កម្មដ្ឋានដង្ហើមគឺដង្ហើមចូលដឹងដង្ហើមចេញដង្ហើមចូលវែងដឹងថាដង្ហើមនឹងចូលវែងដង្ហើមចេញវែងដឹងថាដង្ហើមនឹងចេញវែងដង្ហើមនឹងចូលខ្លីដឹងថាដង្ហើមនឹងចូលខ្លីដង្ហើមនឹងចេញខ្លីដឹងថាដង្ហើមនឹងចេញខ្លីហើយរងាប់បងនៅគ្រឿង
ដុតកម្ដៅគេលេះហើយមានស្មារតីកំចាត់បងអភិជានឹងតោមណោះកណ្ដាដកដង្ហើមអញ្ចឹងគឺធ្វើមានស្មារតីហើយយើងនឹងដឹងហើយកំចាត់បងនៅអភិជានឹងតោមណោះហើយយើងដកដង្ហើមដឹងទៀតដកដង្ហើមដឹងទៅទៀតពេលណាដែលយើងពិចារណាឃើញគ្រឿងលះចោលនៅកិលេសនឹងបានហើយគឺយើងនៅតែដកដង្ហើមដឹងទៀតអញ្ចឹងយ៉ាហើយមានសេចក្តីព្យាយាមដើម្បីតម្កល់កំចាត់នៅអព្យាទោមនោះនឹងនៅក្នុងលោកនឹងបានកាលណាដែលមានអភិជានឹងតែងតែមានទោមនោះអភិជាគឺការរំពឹងចង់បានអ្វីជាប្រយោជន៍ពីអ្នកដទៃហើយដល់ពេលដែលយើងរំពឹងចង់បានហើយវាតែងតែមានទោមនោះកើតឡើងទោមនោះហ្នឹងគឺសេចក្តីថ្នាំងថ្នាក់គឺជាសេចក្តីខឹងទោមនោះហ្នឹងបានដល់ទោសៈអភិជាបានដល់លោភៈទោមនោះហ្នឹងបានដល់ទោសៈអញ្ចឹងបើកណ្ណាមានអភិជាទៅតែមានទោមនោះបើកណ្ណាមានលោភៈគឺមានទោសៈពីព្រោះដែលយើងចង់បានអីមួយទៅវាមិនបានដូចទេក៏ចាប់តែវាខកបំណងតែខកបំណងហើយគឺចាប់តែថាខកបំណងហ្នឹងជាតោមនោហើយហ្នឹងឃើញតោមនោកើតក្នុងចិត្តជឹងវាបានទៅដល់មនោទុច្ចរិតមនោទុច្ចរិតហ្នឹងគឺអភិជានិងព្យាបាទតាជាអកុសលកម្មបត់តាមមនោនេះគឺមនោទុច្ចរិតគេវាការតាមទ្វីចិត្តរបស់យើងមួយគឺខំគួនមួយគឺចង់បានអ្វីហើយមិនបានរំពឹងចង់បានទៅដល់ហើយវាមិនបានដូចបំណងវាទៅជាមានសេចក្តីថ្នាំងថ្នាក់តោមនោះកើតឡើងខំគួនកើតឡើងអាយវត្តរបស់យើងរងថ្ងៃនេះវានៅរឿងហ្នឹងចំពោះមុខទៅតែរឿងអភិជានឹងតោម្នោះនឹងច្រើនតែប្រពុតនៅក្នុងជីវិតយើងការរស់នៅក្នុងការជាប់ជំពាក់ដោយរូបសំឡេងក្លិនរសសម្ផស្សជាដើមហ្នឹងការដែលមិនពេញចិត្តនៅក្នុងរូបសម្លេងក្លិនរសសម្ផស្សនឹងជាដើមនឹងគឺជាអកុសលវិបាកវាឲ្យផលដល់ពេលអកុសលវិបាកវាឲ្យផលទៅវាមិនដូចបំណងវាមិនល្អការទទួលក្លិនការទទួលរូបសម្លេងរសហើយនឹងផុតតពៈផុតតពៀរកំរើកហ្នឹងក៏វាមិនសូវជាល្អហើយនៅពេលដែលមិនសូវល្អគឺចិត្តហ្នឹងមានតោមនោមានតោមនោកើតឡើងនឹងកិលេសហ្នឹងកាប់ដើមធ្វើຕົកបើណាបច្ច័យរបស់វាកើតឡើងឲ្យវាធ្វើຕົក
វាវាទទួលការដែលជាប់ចម្ពាក់ដែលថាការពេញចិត្តមួយទៀតគឺការមិនពេញចិត្តតែពេលដែលយើងសម្រួលបានស្មើស្មើមិនទៅព្រមទទួលយកនៅការដែលពេញចិត្តនឹងឬក៏មិនពេញចិត្តនឹងទៅគំប្រកាន់នៃជីវិតរបស់យើងឃើញជាសង្ខារធរកើតនៅក្នុងធម៌មគ្គកើតយើងអត់មានប្រកាន់យកអានឹងក៏ចិត្តនឹងក៏ព្រមច្រើនប៉ុន្តែយើងអង្គុយសមាធិអង្គុយមើលដង្ហើមចេញចូលហ្នឹងគឺមើលរំលត់រំលត់នៅអភិជានឹងតោមនុស្សនឹងមុនគេអានឹងគឺពិចារណាឃើញគ្រឿងលះបង់នៅដុតគ្រឿងដុតនៅកិលេសហ្នឹងណាពិចារណាឃើញនឹងតាពិជានឹងតោមនុស្សអញ្ចឹងយើងអង្គុយចម្រើនហ្នឹងមានសេចក្តីទុកកើតឡើងតាមបញ្ចទ្វារគឺទ្វារ5ទ្វារកាយគឺកម្រើកទទួលសេចក្តីទុកដែលមានបាតុវ័យមានតេជោមានវាយោជាដើមហ្នឹងចុកស្ពឹកចុករយឯហ្នឹងគឺនៅក្នុងបាតុវ័យកត្រៈតឹងណែនញាក់ញ័ររាងកាយហ្នឹងក៏ទទួលពីវាយោធាតហើយនឹងតេជោធាតគឺភ្លើងក្តៅនិងត្រជាក់អញ្ចឹងយើងមើលឃើញថាពេលយើងអង្គុយមើលដង្ហើមហ្នឹងយើងមើលថាតើដង្ហើមហ្នឹងវាដកយ៉ាងម៉េចយើងរត់ទៅក៏ឃើញនៅធម្មជាតិនៃការដកដង្ហើមសិនមកយើងមើលដង្ហើមមើលវាដកខ្លួនវាទេរាងកាយពីពោះហើយនឹងទ្រូងជាចលែងស្នប់ដល់អាចមោះនឹងវាចេញចូលជាកលែងចេញចូលរបស់ខ្យល់ហើយអាចមោះនឹងអញ្ចឹងពេលដែលដង្ហើមចូលទ្រូងនឹងផើតពោះនឹងប្រឹងទ្រូងផើតពោះប្រឹងដល់ពេលដង្ហើមនឹងចេញទ្រូងនឹងពោះនឹងប៉ោងទ្រូងនឹងផត់ចុះខ្យល់នឹងចេញអញ្ចឹងយើងឃើញកន្លែងស្នប់ហ្នឹងគឺពោះហើយនឹងទ្រូងជាកន្លែងចង្វាច់ស្នប់ដើម្បីស្រូបដង្ហើមពីធម្មជាតិតែយើងឃើញអញ្ចឹងយើងឃើញហេតុនឹងផលដែររបស់ខ្យល់បើតើតើមានហេតុប្រឹងក៏ពោះហើយផើតទ្រូងឡើងហ្នឹងបានខ្យល់វាចូលបានតែវាខ្យល់វាហេតុវាឲ្យវាចេញបានតាល់តែក្បាលពោះនឹងផត់ប៉ោងទ្រូងនឹងផត់ចុះបានខ្យល់នឹងវាចេញបានអញ្ចឹងយើងទៅឃើញធម្មជាតិនៃការដកដង្ហើមរបស់រាងកាយដោយខ្លួនវាណាយើងឃើញយើងឃើញវាធ្វើកិច្ចខ្លួនវាវាធ្វើការខ្លួនវាយ៉ាអើបងតិចពេកមែនអីនឹងទឹកក្រុមហ្នឹងយ៉ាប
bạn thử chịa bích bận dân chịa các bạn chết mình chỉ chịa đai nên nhầm tăng chịa đai à chương đừng chịa chịa đã bong đã lên mà phay vùng bòn lấy thử bong phay bòn lấy thử chứ chưa nghe bong bòn chứ chưa tới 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 nền sân nó cũng toàn đi chạm đà lia đà bị đà máu lia rồi chạm nhầm chua vậy đấy chứ chứ thả thả lá nhưng thả lá chạy khang lờ à là vì thì chạy đây rồi cũng bật từng há các bạn này cũng mọi thì chạy khang pe chạy bật từng há luôn chẳng dừng mơ là pe cái này chư chẳng bong phò chư chẳng bong phò bị chà rồi ná vinh bị chà rồi ná nè bị chà rồi ná tham ấy chà rồi ná tham cái cầm bóng tài miến sẽ cái đấy tóc cả làng cái nên cái bóng tài miến sẽ đấy tóc cả làng sẽ cái đấy bật cót đấy hai cái này chia tắc đầy phương xó nên là không bị đỏ mình dầm đánh cho bác chia tắc đầy phương xó hai cái này không cài thì à khơi nhà cài cái nông cài nên nó bị đỏ mấy cái sầm đài đấy thà cài cái nông cài thì nhé sẽ cái đây tóc cứ cầm nọt lời cái là bông cả lá cài nó chỉ tật đầy lưng chót cái nó cái nông cài sẽ cái đây tóc cầm bông cả lá lời cài hay chết cầm nọt nâng sẽ cái đây tóc cả lá lời cài ní chiên niêm mật thò chiên niêm mật thò niêm viện đằng rụp bật thó niêm bật thò niêm mật đằng rụp trên mật thiết mật đằng nhưng cài cả tóc ní cứ chỉ rụp hãy đằng tha dịch đây tóc cả bông đập cọt láng cứ chỉ niêm nhé niêm mật thó cả rồi lột nhưng chết nó cầm nót đằng là niêm mật thó cả rồi lột chia robot ni chén tóc hà nát ta men chia robot thà mà anh thế chia sự phê vẽ thoát tại bẩn nó chia sự phê vẽ thoát tại bẩn nó chà nà khơi chăng á nè chà nà chăng tức anh thà mới chập đang mơ sờ từng tiệt từ nhưng chia giêm cương đất cầm đai nơi cái lẽ năng nè bông đất cầm đai cái lẽ bị cha rồi nè đất lẽ nơi cái lẽ đây cầm bông đất phơi tóc rập cuốn á buộc xích đây tóc cầm bông đất cạo lá ngay cứ tóc cơ về từ nia nè con tóc cơ về từ nia chia tóc cơ về từ nia tê mình men chia được bỏ dường tê anh sẽ cái đây tóc đây của bông để bà con là nó cứ chỉ sẽ cái đây tóc với cả làng để luôn vía để viên bị chạy cướp tóc cơ về từ nia nó còn tóc cơ về từ nia để chết sỏi đắng hầm pin sẽ cái đây tóc nó cứ chỉ niềm mật thoát cả rồi lột cào hầm nát anh đi sáng tóc hà nát ta men chia được bọn tham anh thì chia sẻ về thoát cả làng nè
ដែលមានបច្ច័យគ្រប់មានហេតុនិងផលនឹងឯងអញ្ចឹងបើកាលណាយើងមើលឃើញពីដំណើររាងកាយហ្នឹងមិនអោបជួយបញ្ជារបស់យើងមិនប្រកាន់មកបញ្ជារបស់យើងអាហ្នឹងគឺជាសភាវៈរបស់បញ្ញាហ្នឹងអសតិវិរលកអសតិវិរលកបញ្ញាហ្នឹងគឺពិចារណានៅសេចក្តីនៅសេចក្តីពិតរបស់វាឃើញនៅសេចក្តីពិតរបស់បញ្ញាខណ្ឌដែលជានាមធម៌នឹងឯងណាពិចារណាឃើញសេចក្តីពិតហ្នឹងទៅក៏វាមានអារម្មណ៍ស្រាក់ស្រាក់ពីការឈឺស្រាក់ពីការឈឺហ្នឹងឲ្យមកមើលដង្ហើមទៀតចាមកមើលដង្ហើមហ្នឹងទៀតមកដល់មើលដង្ហើមហ្នឹងទៀតទៅឈឺទៀតឯងឈឺទៀតបើឈឺទៀតពិចារណាទៀតណាពិចារណាដដែលថាសេចក្តីទុក្ខកំពុងកើតឡើងលើកាយនៃកាយជាទឹកដីភ្លើងខ្យល់កាយក្នុងកាយសេចក្តីទុក្ខកំពុងតែកើតលើកាយជាទុក្ខវេទនាក្នុងទុក្ខវេទនាអញ្ចឹងណាឃើញអញ្ចឹងទៅជាទុក្ខវេទនាជានិមិត្តការលត់ក្រោមអំណាចអនិច្ចំទុក្ខំអនត្តាមិនជារបស់អាត្មាអញទេជាសភាវៈធម៌កើតឡើងដោយខ្លួនវាប៉ុណ្ណោះហើយយើងពិចារណាទៅស្រាក់ស្រាក់ពីការឈឺអត់ពិចារណាថាតាមខ្ញុំមកថាតាមអរថានៅបងប្រុសថាលឺៗណាសេចក្តីទុកកំពុងកើតលើកាយកាយជាទឹកដីភ្លើងខ្យល់កាយក្នុងកាយទុកកវេទនានេះនៅក្នុងទុកកវេទនាជានាមបធរការលោតក្រោមអំណាចអនិច្ចំទុក្ខំអនត្តាមិនមែនរបស់អាត្មាអញទេជាសភាវៈធម៌ប៉ុណ្ណោះឥឡូវមើលដង្ហើមវិញមើលដង្ហើមទៀតមកមើលដង្ហើមវាស្នប់ចូលចេញនៅចំហ្នឹងបន្ទ្រូងអ្នកស្នប់ពួកឲ្យប្រឹងបើយើងមើលពីពេញពេញនឹងឡើងទៅដល់ចំហ្នឹងលេងចុះឡើងលេងចុះឡើងទៅដើម្បីសិក្សាទូត្រាសតិគ្រប់គ្រងមើលខ្យល់ហ្នឹងណាណាឥឡូវតោះបាត់ឈឺគេឥឡូវទៅទៀតឈឺហ្នឹងហេតុអីវាចង់រំលត់ចិត្តឲ្យຕົកទៀតយើងពិចារណាទៀតពិចារណាដដែលដដែលអញ្ចឹងណាថាសេចក្តីទុកកំពុងកើតឡើងលើកាយកាយជារបស់ទឹកដីភ្លើងខ្យល់កាយក្នុងកាយឯទុកវេទនានៅក្នុងទុកវេទនា
ជានិមធរការរលត់ក្រៅអំណាចអនិច្ចំទុក្ខអនត្តាមិនមែនរបស់អាត្មាអញទេណាប៉ុណ្ណឹងសិនណាហើយដកដង្ហើមទៀតអត់ដង្ហើមនឹងប្រឹងក្បាលពួនទេទៅវាឈឺតែជើងហ្នឹងបើពួកយើងប្រឹងខ្ញាំឲ្យប្រឡែងខ្ញាំឲ្យប្រឡែងប្រឹងក្បាលពួកខ្ញាំប្រឡែងខ្ញាំប្រឡែងអញ្ចឹងដូចយើងគ្រប់គ្រងទីងចូលនៅច្រមុះហើយប៉ុន្តែក្បាលពួករបស់យើងហ្នឹងគឺប្រឹងតិចដើម្បីឲ្យខ្ចល់វាស្ណប់ពីជូនទៅរាងកាយរបស់យើងនៅផ្នែកជើងណែបានគ្រប់គ្រាន់ណាពួកទៅកណាស្ពឹកកណាឈឺបើន័យថានៅខាងជើងហ្នឹងគឺអុកស៊ីសែនអត់គ្រប់គ្រាន់ទេខ្យល់ដោតស្មើណាហើយយើងមើលដង្ហើមទៅយើងប្រឹងក្បាលពោះឲ្យប្រឹងឲ្យប្រឡែងក្បាលពោះប្រឹងឲ្យប្រឡែងប្រឹងឲ្យប្រឡែងហើយយើងចោលមកបន្តិចទៅប្រឹងឲ្យប្រឡែងប្រឡែងទៅធ្វើចលនាប្រឹងប្រឡែងហើយមើលខ្យល់ហើមបងបងនឹងឈឺជើងធ្វើចឹងពិចារណាឲ្យធ្វើចឹងវាសាបងប្រុសគាត់ទៅតែចម្រើនផ្នែកដំបងអញ្ចឹងសេចក្តីຕົកវាជាការឡើងខ្លាំងទេធ្វើទៀតធ្វើទៀតធ្វើទៀតបងប្រុសឲ្យវាឈឺមកឈឺឲ្យបងប្រុសប្រឹងទៅអាពោះខាយបងប្រុសប្រឡែងក្បាលពោះយោមកតិចយោមកទេប្រឹងប្រឹងក្បាលពោះយោមកប្រឹងក្បាលពោះឲ្យយើងយោមកទៅចាអញ្ជើញមកអូនចេញណាអ្នកគ្រូសួរបន្តិចធ្វើមិនទៅបានទៅសម្រាកបានស្ងប់នាងខ្ញុំសម្រានរយយប់បែរចុះឡើងសឹងទៅតលភ្លឺបងធ្វើសមាធិទៅបងធ្វើសមាធិទៅណាណែឥឡូវបានកំសេចក្តីຕົកហ្នឹងក៏ពងស្រាក់ស្រានឬក៏កើតឡើងខ្លាំងកើតឡើងណាកើតទេចង់ធ្លាយហើយឥឡូវយើងប្រឹងក្បាលពោះទៀតមកប្រឹងក្បាលពោះទៅលះក្បាលពោះតោះសុំធ្លាយលើហើយបើវាឈឺយូរហើយតែពេលវាឈឺដើម្បីធ្លាយវាឈឺដើម្បីជានេះដូចគេវាកាត់ឆៅហ្នឹងចាវាកាត់ឆៅហ្នឹងដំណើរហ្នឹងស្ពកហ្នឹងអត់មានស្ពកទេហ្នឹងគឺចាតែវាកាត់ឆៅអញ្ចឹងប៉ុនបងប្រុសព្យាយាមធ្វើទៀតព្យាយាមប្រឹងក្បាលពោះហ្នឹងហីគេថាចេះមើលមើលមើលមកខ្ញុំដកខ្លួនទៅលាក់ចុះដកធុងទៅលាក់ចុះក្បាលពោះហ្នឹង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 ហ្នឹងហ្នឹងហ្នឹងទៀតទៀតចឹងមកធ្វើចឹងមកធ្វើចឹងរហូតរហូតដល់ຕົកហ្នឹងវាស្រាចឹងនៅក្នុងគ្នា83មានប៉ុណ្ណឹងហើយនៅក្នុងគ្នា84បន្តនេះទៀតហាន84ទៀតមកព្រោះធ្វើអញ្ចឹងធ្វើអញ្ចឹងនឹងនឹងនឹងធ្វើត្រូវហើយអប្រឹងបើពោះឡើងដកអង្ហាំវិញទៅឲ្យបិចេញខ្យល់ហ្នឹងហើយធ្វើយើងទប់ទល់មួយស្រីຕົកបានទេ
ព្យាយាមព្យាយាមពេលសេចក្តីទុកកើតឡើងឲ្យវាកើតឡើងអូចាបងអើអូនពោលយកអីកត់ហើយក្នុងក្រុមទៅកត់ឲ្យតែចាណាចាណាក្នុងវិបស្សនាសេចក្តីទុកកំពុងកើតឡើងនៅកាយកាយជាទឹកដីភ្លើងខ្យល់ទេមិនមែនរបស់យើងទេហើយកាយក្នុងកាយរបស់វាទេវេទនាជាទុកនេះក៏ជាវេទនានៅក្នុងទុករបស់វាដែរមិនមែនជារបស់យើងដែរហើយចិត្តដែលដឹងអំពីសេចក្តីទុកកើតឡើងនេះជានាមធម៌ការរលត់ក៏មិនមែនជារបស់យើងដែរគេវាក្រោមអំណាចនៃចាំងទុក្ខណត្តាអត់មានជារបស់អាត្មាអញទេណៃអញ្ចឹងណាឃ្លានយើងរៀបបងប្រកបពងកើតទុកអញ្ចឹងគឺសេចក្តីទុកកំពុងតែកើតឡើងហើយសេចក្តីទុកវាកំពុងតែកើតនៅក្នុងសេចក្តីទុករបស់វាជីកាយក្នុងកាយណាបញ្ចេញអញ្ចឹងមកប្រឹងឡើងផើតឡើងតោះមកផើតចុះនឹងផើតចុះចឹងប្រឹងវាពោះហើយផើតឡើងចូលផើតចុះនឹងហើមចេញមកប្រឹងវាពោះផើតឡើងនឹងហើមចូលផើតចុះនឹងហើមចេញហ្នឹងផើតឡើងនឹងហើមចូលផើតចុះនឹងហើមចេញលើធ្វើឲ្យទុកហ្នឹងវាថយឬក៏ទប់ទល់បានឬក៏ឈឺដែរយ៉ាស្ពុកណោហើយស្ពុកនឹងអាចធូកថយបានធ្វើយ៉ាងបើថានៅទុកទល់បាននៅទុកទល់ទៀតយ៉ាហើយទៅព្យាយាមទុកទល់សិនព្រោះយើងអង្គុយដបងអញ្ចឹងឯងប្រឹងក្បាលពោះនឹងឲ្យប្រឹងក្បាលពោះនឹងឲ្យខ្ញាំឲ្យខ្លាំងហីបញ្ចេញខ្យល់វិញប្រឹងក្បាលពោះណែខ្លាំងណែបញ្ចេញខ្យល់ទៅវិញយ៉ាងណែទៀតមកទៀតប្រឹងក្បាលពោះខ្លាំងណែយើងបញ្ចេញខ្យល់ទៅវិញមកនឹងឈឺឈឺជើងចាអត់ទេឲ្យវាឈឺទៅវាឈឺដល់កអត់ជឿដល់កោតអានឹងចឹងដែរបងប្រុសចាព្រមទីទេឥឡូវធ្វើទេមកធ្វើទេតោះញុំនៅលើទឹកចិត្តរហូតហើយនឹងឃើញនៅក្បែរគ្រូគ្រូលើទឹកចិត្តលោកហ្នឹងវាសឹកខ្លាំងគាត់ឆ្ងាយចឹងប្រឹងទៀតណានៅប្រឹងទៅតាទីយាយយាយមកបងចាប់ដល់ផើតពោះឡើងតម្លាក់ចុះអស់ហ្នឹងហើយហៅគូនតិចមកបើហៅគូនតិចពេលដែលយើងតាតាបើហៅគូនតិចហើយតម្លាក់បើហៅគូនតិចយើងតម្លាក់ហ្នឹងហើយធ្វើយ៉ាងទៀតបើហៅគូនឡើងតិចចូលចេញចូលចេញតម្លាក់គូតចុះហើយគូតឡើងចូល
តម្លាក់គូតចុះចេញចាខ្ញុំខ្ញុំទីធ្លាយឡើយចិត្តធ្លាយបើសិនជាយើងអត់ទៅស៊ូទៅរួចយើងអាចលាត្រង់សិនចាឥឡូវតស៊ូរួចចាសាអូសាតស៊ូនេះមើលអានឹងគេហៅតែគេខាន់តៃចាទៅងណែណែណែអរដាក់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 ធំយ៉ាងไงឲ្យធំឲ្យធំតដាក់តែមួយបានទេណាមួយទៅមិនបាច់ដែរមួយទៀតអីងងឈឺស្ដាំទៀងទៀងហាបងប្អូនមើលខ្យល់ខាងផឺតឡើងផឺតផឺតផឺតជិះកេះឡើងចូលផឺតចុះផឺតចូលផឺតចេញផឺតចូលផឺតចេញហ្នឹងសិរីຕົកណានិយាយគាត់ផែនទី1អញ្ចឹងឯងផែនទី1គឺនេះពីណាក៏បាក់ដែរហើយបើតមកយើងបទូអារម្មណ៍ទៅយើងបទូតាមយើងបោះចោលមិនតិចទៅយើងមើលខ្យល់មើលចោលណាខ្យល់ណាតែពេលបាត់ឈឺយើងផ្គុំឡើងម្ដងទៀតអារម្មណ៍អត់អីទេអត់អីឥឡូវពលីបន្តិចហើយដល់ពេលហើយពេលបាត់ពីការឈឺចាប់ដើមដាក់ផ្នែកវិញទៀតខ្ញុំបងមើលតិចតិចចឹងហ្នឹងណាបងបងឈឺជើងចាណាចឹងដែរតើចឹងបងប្រមមើលខ្យល់ទៅបងប្រមមើលខ្យល់ដង្ហើមទៅពេលប្រធិពេលសម្រួលជើងទៅត្រង់ហ្នឹងមើលខ្យល់ដង្ហើមបណ្ដាបាត់ផ្នែកមើលខ្យល់តិចទៅដើម្បីឲ្យឈាមនឹងរត់ស្មើវិញពេលយើងលឿនឈាមនឹងខ្យល់នឹងវារត់ស្មើវិញហើយខ្ញុំបានជូនបៃតងលេខ84អើគ្នា84ទៀតបៃតង3939មនាលអណនសម័យណាភិក្ខុសិក្សាថាអាត្មាអញនឹងជាអ្នកដកជាអ្នកដឹងច្បាស់នៅបៃតិដកដង្ហើមចេញអ្នកបានបៃតិដឹងច្បាស់បៃតិហើយដកដង្ហើមចេញដឹងច្បាស់នៅសុខបៃតិហ្នឹងគឺសុខដឹងច្បាស់នៅចិត្តសង្ខារណាចិត្តការលត់ហ្នឹងតតែងការលត់ហ្នឹងសឹកភិក្ខុសិក្សាថាអាត្មាអញនឹងរងាប់ចិត្តសង្ខារដកដង្ហើមចេញសិក្សាថាអាត្មាអញនឹងរងាប់ចិត្តសង្ខារដកដង្ហើមចូលនេះពេលនោះនេះដល់នេះដល់សេចក្តីសុខហើយមកដល់នេះគ្នា84ដល់សេចក្តីសុខហ្នឹងណាបៃតេណាណាអញ្ចឹង83មិញនៅអភិជាងតោមនោឲ្យបងជួបតុកអភិជាងតោមនោហ្នឹងគឺបងជួបតុកហើយហើយបងប្រុសមិញនៅក្នុងអភិជាងតោមនោហ្នឹងមិញណាចាឥឡូវនេះមកដល់នេះគឺបៃតិសុខៈហើយនឹងចិត្តសង្ខារ
ហើយដកដង្ហើមចេញរងាប់រងាប់ហើយដកដង្ហើមចេញរងាប់ចិត្តអសង្ខារនឹងដកដង្ហើមចូលឃើញទេមនីអនន្តសម័យនោះឈ្មោះថាភិក្ខុពិចារណាឃើញវេទនាក្នុងវេទនានេះនេះក្នុងវេទនាម្ដងមិញហ្នឹងយើងកាយក្នុងកាយនៅក្នុងអភិជាមិញហ្នឹងដឹកកិលេសលើកាយមិញកាយក្នុងកាយដែលពេលដល់កន្លែងអឺបៃតិសុខៈហើយនឹងចិត្តអសង្ខាព្រះអង្គសម្ដែងថាពិចារណាឃើញវេទនាក្នុងវេទនាវេទនានោះបានសាសិបថាហ្នឹងឃើញមានជាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីកំចាត់បងអភិជានឹងតោមនៅក្នុងលោកណាអញ្ចឹងនៅកំចាត់អាតោមនោហើយអភិជានឹងទៀតពួននៅពេលដែលបានសុខហើយសេរីຕົកមានមិនតាន់អស់ទេតែវាអាចធ្លាក់ឡើងធ្លាក់ឡើងសេចក្តីនោះព្រោះហេតុអ្វីមនីអនន្តតថាគតពោលនៅវេទនាណាមួយនោះថាបានដល់ការយកចិត្តទុកដាក់ដោយប្របីនៅខ្យល់ចិត្តដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលមនីអនន្តព្រោះហេតុនោះបានជាសម័យនោះឈ្មោះថាភិក្ខុក្នុងសាសនានេះពិចារណាឃើញវេទនាក្នុងវេទនាមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកតាំងខ្លួនមានស្មារតីកំចាត់បងនៅអភិជានឹងទៅមកក្នុងលោកពួកនៅពេលដែលយើងដកដង្ហើមចូលដឹងចេញដឹងហ្នឹងហើយសោយទុកកវេទនាហ្នឹងអាការដកដង្ហើមចូលដឹងចេញដឹងហ្នឹងគឺវារងាប់នៅអភិជានឹងទៅមកបានអញ្ចឹងកាន់តែយើងកាន់តែឈឺណាយើងកាន់តែឈឺយើងកាន់តែមើលដង្ហើមយ៉ាយើងកាន់តែឈឺយើងកាន់តែមើលដង្ហើមហើយចាណាឃើញជាដីຕົកហ្នឹងគាត់នៅជាវេទនាក្នុងវេទនាដូចខ្ញុំឲ្យពិចារណាមិញថាអញ្ចឹងឈឺមិញកាយក្នុងកាយកាយនេះគឺជាកាយក្នុងកាយសេចក្តីຕົកដែលកំពុងកើតឡើងហ្នឹងគឺជាវេទនានៅក្នុងវេទនាហ្នឹងឯចិត្តដែលដឹងថាຕົកវេទនាហ្នឹងគឺចិត្តការរលត់នាមធម៌ការរលត់នឹងឯងហ្នឹងគឺចិត្តសង្ខារហ្នឹងមិនជារបស់អាត្មាអញទេជារបស់នៃចាំងຕົកខាងណត្តាអត់មានជារបស់យើងអត់មានជារបស់យើងក៏ធូរចឹងទៅជាងយើងសាក់លបងទៅទៀតសាក់លបងទៅទៀតបើទោះជាពលនៅសេចក្តីសុខគឺជាបិតិឬក៏សុខគឺគ្រាន់តែជាចិត្តសង្ខារក៏ជាវេទនានៅក្នុងវេទនាដែរបើជាវេទនាជាសុខឬក៏វេទនាគឺជាទុក្ខវេទនានឹងគឺជាទុក្ខក៏វេទនានឹងកើតឡើងនៅក្នុងវេទនានឹងដែរហើយបើវេទនានឹងគឺជាសុខក៏វេទនានឹងកើតនៅក្នុងវេទនានឹងដែរអត់មានយើងទេអត់មានយើងទេហើយដកដង្ហើមចូលចេញចូលដឹងទៀតដើម្បីរងាប់នឹងអភិជានឹងទៅម្ដងអញ្ចឹងបើថាមូលដ្ឋានយើងទៅដោះទុក្ខនឹងឲ្យអស់សិនកុំបញ្ញាប់ទៅណាដុតកិលេសនឹងសិនមកគ្រឹះសិនដើម្បីបានមូលដ្ឋានហើយគួយដបងអ្នកណាក៏ឈឺដែរអ្នកណាក៏កើតទុកដែរតែបានពិចារណាមិនប្រកាន់មមសេចក្តីទុកថាជារបស់យើងហើយក៏មានការដកដង្ហើមនឹង
ដឹងដង្ហើមចូលចេញហ្នឹងទៅហើយយើងមើលដង្ហើមវាចេញចូលតាមចង្វាក់ហើយក៏ប៉ុន្តែវាស្នប់នៅទឹកពោះហើយនៅទ្រូងបើវាចូលបានព្រោះយើងគេងលក់ដង្ហើមទៅដល់ហ្នឹងធម្មជាតិដែរមិនងយើងគេងលក់ហ្នឹងយើងមានដឹងស្វាដៃដកដង្ហើមហ្នឹងប៉ុន្តែរាងកាយរបស់យើងតែធ្វើការដកដង្ហើមជាធម្មជាតិអឺចឹងរាងកាយរបស់យើងបើកណានៅក្នុងបន្ទប់នឹងហប់ហត់ដកដង្ហើមបានទេថប់ថប់រត់ចេញពីបន្ទប់ទៅរកខ្យល់ចឹងនៅក្នុងគ្នា84នៅក្នុងគ្នា84លើកចូលគ្នា85វិញមនីអណនសម័យឯណាភិក្ខុសិក្សាថាអាត្មាអញនឹងជាអ្នកដកដឹងច្បាស់នៅទាំងនៃចិត្តដកដង្ហើមចេញសិក្សាថាអាត្មាអញនឹងជាអ្នកដឹងច្បាស់នៅចិត្តដកដង្ហើមចូលសិក្សាថាអាត្មាអញនឹងធ្វើឲ្យចិត្តរីករាយដកដង្ហើមចេញនឹងកំណត់នឹងតម្កល់ចិត្តឲ្យស្មើក្នុងអារម្មណ៍សិក្សាថាអាត្មាអញនឹងដោះចិត្តឲ្យរួចស្លាស់ចានិវរណធម៌ជាដើមដកដង្ហើមចេញសិក្សាថាអាត្មាអញនឹងដោះចិត្តឲ្យរួចស្លាស់ចានិវរណធម៌ជាដើមដកដង្ហើមចូលមនីអណ្ណសម័យនោះគេឈ្មោះថាភិក្ខុពិចារណាឃើញនៅចិត្តក្នុងចិត្តមានព្យាយាមជាគ្រឿងដុតកំដៅកិលេសជាអ្នកដឹងខ្លួនមានសមត្ថភាពកម្ចាត់បងនៅអភិជាអន្តរមនោះណាឃើញចឹងក៏ដល់ចិត្តក្នុងចិត្តហើយមិញហ្នឹងវេទនាក្នុងវេទនាឥឡូវមកដល់ចិត្តក្នុងចិត្តអញ្ចឹងអង្គុយដឹងថាចិត្តនេះវាគិតនេះគិតនោះអាចិត្តនោះវារីករាយហើយតែចិត្តហ្នឹងរីករាយក៏ដឹងឲ្យធ្វើស្មាស្មាធ្វើស្មាស្មាហើយរំដោះចិត្តនឹងឲ្យរួចពីនិវរណធម៌5និវរណធម៌5មានអីមានថៃនិមិត្តធៈណាសិក្ដីងុកងុយខ្ជិលចិត្តអូវិជិកញ្ឆាសិក្ដីសង្ស័យហើយនឹងជាបាតៈសិក្ដីគុំគួនកាមឆន្ទៈសេចក្តីពេញចិត្តនៅក្នុងរូបសម្លេងក្លិនរសសម្ផស្សសេចក្តីពេញចិត្តជាប់ចិត្តប្រាថ្នានៅក្នុងរូបសម្លេងក្លិនរសសម្ផស្សអុចចៈគុកចៈណាសេចក្តីរវរវេកដៅកាហាយណាហ្នឹងហើយគឺនិវរណធម៌និវរណធម៌នេះគឺជាគ្រឿងរារាំងកុសលមិនឲ្យកើតឡើងបានអញ្ចឹងនៅក្នុងការរងាប់បងឬក៏ឲ្យចិត្តនឹងស្លាស់ចានិវរណធម៌ហ្នឹងគឺដោយសារការយើងដកដង្ហើមហ្នឹងដកដង្ហើមហ្នឹងឯងអាដកដង្ហើមដឹងដង្ហើមហ្នឹងគឺអាចឲ្យយើងនឹងចាក់នៅនិវរណធម៌បានហើយអាការដែល
ចាននិវរណធបានមានស្មារតីនឹងគឺកំចាត់បងនៅអភិជាអង្គមនោបានទៀតនេះសេចក្តីនោះព្រោះហេតុអ្វីមនីអនន្តព្រោះតថាគតមិនពោលចំពោះការចម្រើននៅអាណាបាណសតិសមាធិរបស់បុគ្គលអ្នកផ្លិចស្មារតីមិនដឹងខ្លួនបើនេថាព្រះអង្គមិនចង់មិនសំដៅទៅលើអ្នកដែលអង្គុយនឹងចម្រើននឹងអត់ស្មារតីអត់មានសតិទេគឺចង់សំដៅទៅលើអ្នកដែលមានស្មារតីមានសតិដុតនៅស្គីលេសនោះមនីអនន្តព្រោះហេតុនោះបានជាសម័យនោះឈ្មោះថាភិក្ខុក្នុងសាសនានេះបានពិចារណាឃើញនៃចិត្តក្នុងចិត្តមានព្យាយាមជាគ្រឿងដុតកម្ដៅគេលេសជាអ្នកដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងធម្មនោក្នុងលោកតែតែយើងមានស្មារតីមានសតិស្មារតីនោះឲ្យដកដង្ហើមចេញដឹងចូលដឹងណាឲ្យច្បាស់នឹងឲ្យមានថាជាអ្នកដែលមានស្មារតីហើយជាងកាន់តែឈឺកាន់តែដឹងដង្ហើមកាន់តែឈឺកាន់តែដកដង្ហើមដឹងកាន់តែឈឺកាន់តែដកដង្ហើមចិត្តក្នុងចិត្តចិត្តក្នុងចិត្តអរិយនិវរណធម៌5ទៅរួចឆ្លាស់ហើយចិត្តក្នុងចិត្តនឹងតែងំមកចិត្តនឹងវាសៅហ្មងក្នុងកិលេសមានអភិជានឹងតោមនោះជាដើមជើងនៅក្នុងធ្នាបទី85មានសេចក្តីបំណងហើយគ្នា86មួយទៀតតើច្រើនគ្នាបន្តិចតំ86មនីអនន្តសម័យឯណាភិក្ខុវិចារណាឃើញនៅសេចក្តីមិនទៀងសេចក្តីមិនទៀងពេពិចារណាឃើញនៅធម៌ជាគ្រឿងប្រាជ្ញាដំរេកកាមតណ្ហានៅក្នុងកាមឆន្ទៈដំរេកនេះពិចារណាឃើញនៅសេចក្តីរលត់ភិក្ខុសិក្សាថាអាត្មាឯងនឹងជាអ្នកពិចារណាឃើញនៅធម៌ជាគ្រឿងលះបង់នៅកិលេសដកដង្ហើមចេញសិក្សាថាអាត្មាឯងជាអ្នកកំពិចារណាឃើញនៅធម៌ជាគ្រឿងលះបង់នៅកិលេសតាទាំងហើមចូលមនីអនន្តសម័យនោះឈ្មោះថាភិក្ខុពិចារណាឃើញនៅធម៌ក្នុងធម៌មកដល់ធម៌ក្នុងធម៌មានព្យាយាមជាគ្រឿងដុតកិលេសកំដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកភិក្ខុនោះជាអ្នកសំឡឹងដោយប្របីព្រោះបានឃើញនៅការលះបង់នៅអភិជានិងទោមនស្សដោយជាបញ្ញាណាមកដល់នេះពិចារណាធម៌ក្នុងធម៌ណាបាទណាលះនៅអភិជាតោមនោះបានមនីអនន្តព្រោះហេតុនោះបានជាសម័យនោះឈ្មោះថាភិក្ខុក្នុងសាសនានេះបានពិចារណាឃើញធម៌ក្នុងធម៌មានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសអ្នកជាអ្នកមានស្មារតីជាអ្នកដឹងខ្លួនមានស្មារតីកំចាត់បងអភិជាតោមនោះក្នុងលោកតដល់ធម៌ក្នុងធម៌បានកំចាត់បងអានិវរណៈអភិជាតោមនោបានឃើញទៅពិចារណាឃើញរហូតដល់
កាយក្នុងកាយវេទនាក្នុងវេទនាចិត្តក្នុងចិត្តធម៌ក្នុងធម៌នោះអាពិសៀងតោមនោះហ្នឹងគឺបានចាក់ពីអាពិសៀងតោមនោះហ្នឹងដោយមានបញ្ញាបញ្ញាដោយសារសភាវៈធម៌កើតឡើងតាមដំណើររបស់វាណាសភាវៈធម៌កើតឡើងតាមដំណើររបស់វាយ៉ាពីអមានយើងនៅក្នុងនឹងទេវាមានអញ្ចឹងយើងសិក្សាអំពីបីដកលេខ39រហូតដល់85ចា86ពី82ដល់86បាន4ឃ្នាបណាមិញបាន4ឃ្នាបហ្នឹងអញ្ចឹងយើងឃើញអានាបាណសតិចម្រើនទៅវិចារណាឲ្យឃើញជានៅក្នុងសតបដ្ឋានទាំង4ហ្នឹងទាំង4ហ្នឹងហ្មងបានកំចាត់បងនៅអភិជានឹងតោម្នាស់ដោយឧបាយគឺការដកដង្ហើមចូលដឹងចេញដឹងណាហើយបានច្បាស់ពេលហ្នឹងគឺចិត្តហ្នឹងគឺនឹងរួចរចាកាកិលេសនិវរណធម៌ហើយនឹងរួចចាអភិជានឹងតោមនោដោយបញ្ញាដែលឃើញថាវាជាធម៌នៅក្នុងធម៌ជាគ្រឿងដុតនៅកិលេសហ្នឹងវាអត់មានយើងនៅក្នុងហ្នឹងគឺសភាវៈធម៌វាកើតនៅក្នុងសភាវៈធម៌ហើយមើលដង្ហើមតមងអញ្ចឹងពិចារណាទៅតាំងពីគ្នា82ដល់86យើងមើលឃើញដំណើររបស់ការចម្រើននេះគឺมันបានប្រកាន់មមថាមានយើងទេមានប្រកាន់មមថាជាគេជាយើងក៏មិនមានយើងឃើញជាសភាវៈធរកាលាណេះប៉ុណ្ណោះដែលដោយសង្ខេបមួយឃ្លាថាសង្ខេបមួយឃ្លាថាកាយកំពុងតែឈឺអញ្ចឹងកាយនេះគឺជាទឹកដីភ្នឹងខ្យល់កាយក្នុងកាយឃើញទេពាក់កាយក្នុងកាយហ្នឹងគឺកាយានុបស្សនាសតបដ្ឋានណាដល់ពេលទុក្ខវេទនាដែលកំពុងតែកើតលើកាយនេះទុក្ខវេទនានេះគឺនៅក្នុងទុក្ខវេទនាបើសុខវេទនាកំពុងកើតសុខវេទនានៅក្នុងសុខវេទនាបើអុពេខាវេទនានឹងកំពុងកើតឡើងក៏ជាអុពេខាវេទនាទេប៉ុន្តែមុនវងគឺវាជាប់ទុកសិនអញ្ចឹងទុកវេទនានៅក្នុងទុកវេទនាទេហើយចិត្តសង្ខារវាតតែងដឹងវតតែងដឹងដឹងអីដឹងសេចក្តីទុកសេចក្តីទុកនឹងជាអីជាញាមធរការរលត់ណាញាមធរការរលត់ថាជារបស់ណាណាអត់មែនជារបស់យើងទេក្រៅអំណាចអនិច្ចំទុកខាងអនត្តាជាធម្មៈតែប៉ុណ្ណោះធម្មៈគឺធម៌ក្នុងធម៌តែប៉ុណ្ណោះអញ្ចឹងសង្ខារគឺចិត្តនៅក្នុងចិត្តមែនជារបស់យើងគឺក្រៅអំណាចអនិច្ចំទុកខាងអនត្តាគឺនៅក្នុងធម្មៈហើយធម្មៈគឺធម្មមានឧបាសនាសតបដ្ឋានវាអត់មានយើងអញ្ចឹងវារួចចាក់ហ្នឹងវារួចចាក់នៅក្នុងអភិជានឹងតោមនោះនឹងបានវារួចចាក់បានហ្នឹងហើយការចម្រើនសមាធិអានាបាណសតិសមាធិកម្មដ្ឋានហ្នឹងគឺបានធ្វើឲ្យយើងហ្នឹង
មើលឃើញថាដំណើរនៃការប្រែប្រួលរបស់បញ្ញខណ្ឌនៅក្នុងការកើតឡើងនេះគឺវាមានចំណាយរបស់សតិប្បដ្ឋាននឹងកើតឡើងដល់ពេលយូរចំណាយរបស់សតិប្បដ្ឋានកើតឡើងវាអត់មានយើងដល់ពេលអត់មានយើងក៏មានអត់មានប្រកាន់ថាមានយើងមានគេមានខ្លួននឹងជាអ្នកធ្វើដែរយើងគឺថាមានការយោនិសោមនសិការតរោដង្ហើមទិញចូលនឹងហើយនឹងការពិចារណាឃើញថាអ្វីដែលកំពុងតកើតឡើងជាវេទនាក្នុងវេទនាក្តីជាកាយក្នុងកាយក្តីជាចិត្តក្នុងចិត្តក្តីជាធម៌នៅក្នុងធម៌ទេមិនឃើញអញ្ចឹងហើយវានៅក្រោមចិត្តនៅក្នុងការតតែងក្រោមអំណាចរបស់អនិច្ចំទុក្ខអនត្តានេះឃើញយើងមើលឃើញដំណើររបស់វាអញ្ចឹងអញ្ចឹងអាឈឺឈឺអីឈឺអីហ្នឹងយើងពិចារណាឃើញថាអត់មានយើងទេដល់ពេលពិចារណាឃើញថាអត់មានយើងទេវាមានតែហួងហែងអីនឹងការឈឺនឹងអត់មានទេពិចារណាម្ដងវាមិនទាន់បាត់ហួងហែងព្រោះចិត្តរបស់យើងមិនធ្លាប់ពិចារណាពិចារណាលើកទី2លើកទី3រហូតដល់សេចក្ដីទុកនឹងវាស្រាតែនឹងបានពិចារណាហើយមើលដង្ហើមវិញហើយដង្ហើមវាប្រឹងធ្វើខ្លួនវាអត់មានយើងអីនឹងក្នុងការដកប្រឹងបញ្ជាដង្ហើមក៏អត់ទ្រុំឲ្យពោះវាជាកន្លែងស្នប់ហើយជាមោះនឹងកន្លែងចេញចូលអញ្ចឹងយើងតាមមើលចង្វាក់របស់វាទៅកន្លែងដែលវាស្នប់ចូលចេញវាស្នប់ចូលចេញពោះប្រឹងទ្រុំពើងដង្ហើមចូលតាមចំោះពោះប៉ោទ្រុងផត់ចុះដង្ហើមចេញវាធ្វើចលនាចាប់3ហ្នឹងបាត់វាចាប់បាត់ដើមបាត់កដាលបាត់ចុងបាត់ដើមបាត់កដាលបាត់ចុងពីបាត់3បាត់ហ្នឹងឯងហ្នឹងហើយយើងព្រះអង្គសំដែងដល់ខ្យល់វាមាន3បាត់វាមានបាត់ដើមបាត់កដាលបាត់ចុងអីហ៎អញ្ចឹងយើងតាមមើលអាបាត់របស់វាហ្នឹងមើលអាវាធ្វើចលនាដើម្បីដកដង្ហើមនឹងបើដកដង្ហើមបានវាតលតែមានការប្រឹងពីដងខ្លួននឹងបានដកដង្ហើមបានអានឹងយើងឃើញហេតុរបស់ដង្ហើមហើយបើយើងមិនដឹងទេយើងនឹងអង្គុយប្រឹងបជាដង្ហើមសកត់ដង្ហើមអានឹងហត់ទៅហត់ទៅកាន់តែតឹងទៅតឹងទៅកាន់តែអង្គុយចឹងសេចក្តីទុកកំណត់លើកាយវាកំណត់លើកាយគេហៅទុកកវេទនាទុកកវេទនាលើកាយជាទុកកវេទនាក្នុងទុកកវេទនាឯកាយដែលប្រកបនោះគឺជាកាយក្នុងកាយជាទឹកដីភ្លើងខ្យល់ទីតាចិត្តវាដឹងតាមតាកាយហ្នឹងគឺសោយទុកនឹងទទួលអារម្មណ៍តាមបញ្ញាទ្វាទៅតាមឯកាយវិញ្ញាណកាយទ្វាទទួលនៅកាយវិញ្ញាណកើតឡើងកាយវិញ្ញាណកើតឡើងដឹងសេចក្តីទុក្ខហើយមโนទ្វានឹងវាមានសេចក្តីទុក្ខកើតនៅតោមโนហើយអញ្ចឹងទៀតទៅអាតោមโนហ្នឹងគឺជាអីជាកិលេសអភិជានោះអាតោមโนហ្នឹងអ
អពិជានឹងតោមនោនោះដែលវាកើតឡើងនៅក្នុងចិត្តនៃជាកលេសនៅក្នុងចិត្តនោះដែលវាកើតឡើងហើយយើងនិយាយសាមញ្ញថាមើលឈឺច្រើនមកមកច្រើនបើអត់សូវឈឺចិត្តទៅស្រស់ស្រាយស្អីជាមកមកឆ្លោះចាំងនឹងការរស់នៅរបស់យើងបច្ចុប្បន្នអ្នកឈឺច្រើននឹងគ្នាខឹងច្រើនងាយខោអស់សេចក្តីຕົកបកកត់លើកាយចិត្តនឹងទទួលអារម្មណ៍តាមបញ្ចទ្វានឹងគឺទ្វាកាយនឹងក៏មានតោមនោះកើតឡើងហើយចេះរលត់ការរលត់នៅក្នុងវិថីរបស់វាចឹងទៅដល់ពេលយើងឃើញដំណើររបស់វាទៅប្រពត្តិបែបហ្នឹងទៅតាមអំណាចរបស់វាអត់មានឃើញណាមានយើងឯណាជាអ្នកខឹងមានជាការប្រពត្តិទៅដោយសារមានហេតុផលនៃកាយហ្នឹងវាមានសេចក្តីទុកទៅទូអារម្មណ៍បន្តសោយនឹងសេចក្តីទុកក៏ទូមនោកាលឡើងហ្នឹងក៏វាឃើញហេតុនឹងផលរបស់បច្ច័យហ្នឹងថាជាសង្ខារធរអាការលត់ធរក្នុងធរណាចិត្តក្នុងចិត្តហ្នឹងចិត្តសង្ខារហ្នឹងវាតាក់តែងនៅទូមនោហ៎ហើយតាក់តែងនឹងវាការតាក់តែងរបស់វាគឺតាក់តែងរឿងធម៌នឹងធម៌របស់វាទេតែវាមានបច្ច័យគ្រប់របស់វាហ្នឹងមិនមែនជារបស់យើងឯណាយើងមិនបើឃើញដំណើររបស់វានៅក្នុងបញ្ញាខណ្ឌនឹងវាធ្វើកិច្ចទៅតាមទ្វារទាំង6ដូចជាការឃើញបើសិនជាអត់មានអបច្ច័យពីភ្នែកនឹងវាអត់ខូចចូលតែឃើញវាអត់ឃើញកើតចាំបើសិនជាភ្នែកមិនខូចអត់មានអារម្មណ៍រូបបារម្ភមកកន្លងនៅចក្ខុប្រសាទហ្នឹងតើមានចិត្តមានចិត្តទទួលដឹងថាមានឃើញរូបទេចក្ខុវិញ្ញាណកើតឡើងមកនេះថាអត់ណាចុះបើសិនជាអត់មានពន្លឺអាស្រ័យតែវាអាចនឹងឃើញទេរូបហ្នឹងអត់មានផ្ដោតចិត្តច្បាស់ហ្នឹងតែឃើញច្បាស់ទេតែអត់ទេអញ្ចឹងនៅវាមានហេតុរបស់វាគ្រប់ដែរបើវាកើតនៅក្នុងការឃើញរូបមួយហ្នឹងនេះនៅក្នុងការសិក្សាហ្នឹងយើងឃើញថាដំណើររឿងដែលវាកើតហ្នឹងវាមានហេតុនឹងផលរបស់វាខ្ញុំធ្លាប់ហើយបើតាមនឹងហើមិនជាប់ទេមិនអាចផុតឆ្លងផុតបានឡើយចាឆ្លងតាមនឹងហើមិនជាប់នៅរឿងនឹងមិនត្រូវតែអញ្ចឹងបងមិនយើងចាំមើលនឹងហើមិនតាមនឹងហើមានតាមអីក្រៅពីនឹងហើទេផ្លូវរបស់យើងមានទាំងហើហ្នឹងចឹងក៏យំរានយូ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 ទៅអត់អោបជាប់ថាជារបស់យើងនេះអត់អោបជាប់នៅក្នុងបញ្ញាខណ្ឌនឹងថាជារបស់យើងទេចាំដែរមានសេចក្តីឃើញពិតសច្ចៈកើតឡើងសច្ចៈកើតឡើងណាអានឃើញពិតនៅសច្ចៈកើតឡើងជារឿយរឿយចម្រើនជារឿយរឿយសន្សំជារឿយរឿយមានកើតនៅស្ថាបត្យ4បានដល់ពោឆាងកៈ7ពុននៅក្នុងពោឆាងកៈ7មានសតិពោឆាងកៈ
ធម្មវិជ្ជាពោជាង្គៈវិរិយពោជាង្គៈបិតិពោជាង្គៈប្រសិទ្ធិពោជាង្គៈប្រសិទ្ធិពោជាង្គៈសមាធិពោជាង្គៈនិងឧបេក្ខាពោជាង្គៈវាបានមកពីការអង្គុយចម្រើនអាណាបាននឹងឯងចិនសំតិចតិចតិចនេះធ្វើឲ្យច្រើនបងលោកសំដែងធ្វើទុកក្នុងចិត្តឲ្យត្រូវទៅក្នុងបិតិនឹងកាត់ឡើងជារឿយរឿយឲ្យច្រើនក្រៃលែងក្រៃលែងហ្នឹងពួកសោបិតិពុជាង្គៈអង្គលសតិនឹងឲ្យត្រូវយោនិសមអ្នកស្កានត្រូវកាត់សតិនឹងច្រើនជារឿយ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 ទៅកាត់នឹងសតិពុជាង្គៈនេះតែបើយើងមិនបានធ្វើវារឿយរឿយសំវារឿយរឿយផងបើណាសំពុជាង្គៈអង្គលកាត់ឡើងមិនកើតថាវាមិនកើតទេបើយើងមិនប្រតិបត្តិផងណាបើយើងមិនធ្វើផងណាធ្វើឲ្យវាកើតបើយើងមិនចម្រើនមិនពិចារណាផងទៅវាកើតមិនទៅវាអត់កើតណាព្រោះហ្នឹងវាត្រូវការបន្ទុំសិនមិនអាចទុំភ្លាមបានទេតែការបន្ទុំបដាបដាបដារហូតដល់វាចាស់វាចាស់វាទុំហើយវាទុំហើយវាបានដល់វិមុតហើយវិមុតតិហ្នឹងគឺរួចចាក់ហើយពោពោជាង្គៈហ្នឹងគឺជាអង្គត្រាស់ដឹងហើយពោជាង្គៈអញ្ចឹងមកយើងធ្វើអាណាបាណាសតិសមាធិកម្មដ្ឋានហ្នឹងពីចាប់ផ្ដើមហ្នឹងគឺដើម្បីកើតនៅសតិប្បដ្ឋាន4ហ្នឹងសតិប្បដ្ឋាន4ហ្នឹងសន្សំវាជារឿយរឿយរឿយវាកើតនៅពោជាង្គៈហ្នឹង7ហ្នឹងចាក់ធ្លុះទៅដល់ផ្លូវត្រាស់ដឹងគឺវិមុតតិអញ្ចឹងមកដល់យើងអង្គុយយើងសំទៅវាប្រសើរជាងអត់សន្សំអត់បន្ទុំបើយើងអត់សន្សំវាបានគ្រប់ចំនួនកាវាអត់គ្រប់ទេសន្សំមួយឆ្នាំពីរឆ្នាំបីឆ្នាំចឹងទៅជាសន្សំទៅអញ្ចឹងសំយូយូទៅវាបានគ្រប់ហើយយើងតក់កុហលនេះណាពេលវេលារបស់យើងនៅមាននៅក្នុងលោកកៃហ្នឹងយើងសន្សំទៅឆ្លៀតសន្សំនៅកម្មដ្ឋានហ្នឹងទៅសិក្សាស្ដាប់ស្វែងយល់បន្ថែមទៀតទៅវាកាន់តែធ្វើឲ្យយើងនឹងចាស់ខ្លាវាតាំងដែលយើងឲ្យយើងនឹងយល់ដឹងបន្ថែមនៅក្នុងការចម្រើននឹងជាច្បាស់ជាមិនខានបើបច្ចុប្បន្ននេះគឺថាការដែលផ្សព្វផ្សាយពធទៅក្នុងបណ្ដាញសង្គមក៏មានច្រើនគួរសមអាចឲ្យយើងនឹងស្រាវជ្រាវសិក្សាបានងាយស្រួលងាយយល់តែបើយើងមិនទុំមិនតន់ចាស់ទេយើងទៅតក់កុហលវាក៏វាមិនបានផលដែរផ្លែឈើគឺត្រូវតែមានចាប់ពីខ្ចីរហូតដល់ចាស់ចាស់ឲ្យវាទុំពេលវេលាគឺកើតឡើងក៏សន្សំទៅតាមការព្យាយាមនឹងកុំភ្លេចស្មារតីកុំវង្វេងស្មារតីកុំអត់មានសតិតែដឹងថាការចម្រើននឹងវាមានបុណ្យខ្លាំងណាស់បុណ្យក្រៃលែងណាបុណ្យនឹងគឺការសន្សំទុកចាស់ទុកនៅក្នុងវត្តដាក់បច្ចុប្បន្ននឹងឲ្យមានពន្លឺហើយពេលដែលអស់ពីលោកនេះទៅ
ក៏យកនៅបញ្ញានឹងទៅតាមវត្តដាក់នឹងជាប់ខ្លួនទៅក្នុងការវល់វល់មិនតាន់ដល់និព្វាននឹងក្តីក៏នឹងសន្សំទៅតាមទៅតែបើសិនជាបានផលបច្ចុប្បន្នហើយក៏បានរួចចាក់ទុកទៅបច្ចុប្បន្នទៅព្រោះជារឿងដែលត្រូវតែគ្រប់នៅក្នុងបារមីបានបានដល់ក្នុងប្រនិព្វាននឹងកើតអញ្ចឹងតែយើងមិនដឹងថាធ្លាប់សន្សំតិចច្រើនពីមុនក្តីបច្ចុប្បន្នដឹងហើយក៏ប្រព្រឹត្តការសន្សំបប្រតិបត្តិថ្ងៃបានច្រើនទៅជារឿយរឿយទៅវានឹងបានផលទៅតាមនឹងហើយបើយើងមិនព្រមដាំមិនព្រមថែតើមានផ្លែមកពីណាយ៉ាងណាវិញគឺការដែលយើងចម្រើនកម្មដ្ឋានក៏ដូចគ្នាដែរបើយើងមិនខំប្រឹងព្យាយាមខ្លួនយើងមិនមាននរណាជួយយើងបានពីព្រោះបដាក់យើងរៀងខ្លួនទោះជាមានគ្រួសារមានម្ដាយមានឪពុកមានប្ដីមានប្រពន្ធមានកូនមានញាតិមិត្តជាទីស្រឡាញ់ក៏វត្តដាក់ទៅតែសែងគ្នារៀងខ្លួនដែរមកក៏ម្នាក់ឯងទៅវិញក៏ម្នាក់ឯងទៅសន្សំជាទីពឹងកណថាបានឲ្យជុំគ្នាចេះតែជួយប្រាប់យកចំណិតល្អល្អចែករំលែកដើម្បីជាប្រយោជន៍ទាំងអស់គ្នាតែប៉ុណ្្នឹងទេនៅក្នុងคลิปนี้និយាយសម្ដែងពីសតប្រធានផងឆ្លោះប្រចាំនៅក្នុងខ្យល់ដង្ហើមអនាបាសមាធិក្នុងសតប្រធាន14ចា៎ម៉ែបងប្រុសមែនដេញហ៎ដេញមកដល់ខ្នងហ៎អត់អីតម្រង់ជើងឲ្យត្រង់ឲ្យបើមានសមាធិទៅរកដង្ហើមទៀតទៅតើវាឈឺហ៎អរវាឈឺយ៉ាងណីវាប្រែប្រួលវាស្ពឹកតែឈឺហ្នឹងហ្នឹងគឺសេចក្តីຕົកប្រែប្រួលអានេះយើងដាក់ជើងឲ្យត្រង់ទៅចាស្ដុកជើងបងបងសែតអីហ៎ចាបាត់តែម៉ោងតែមួយម៉ោងពីរម៉ោងឡើងឈឺជើងអត់ឈឺរំលត់អាឈឺហ្នឹងទៅទៀតមនុស្សឈឺជើងហ្នឹងពិចារណាដូចខ្ញុំបានលើកមិញហ្នឹងណាចាណាចាំមកចាំណាចាណាបងត្រូវរំលត់ថាអាពេលឈឺនឹងទៀតក៏ណាអង្គុយហ្នឹងឯងដបងចិត្តអីទីទេគាត់សុបហ៎អាឈឺតោមណោះកើតឡើងខ្លាំងតោមណោះយើងអញ្ចឹងអត់ដឹងទេបានអត់អីចាំមើលខ្ញុំប្រាប់ពីវិធីចុចសៃនេះនេះសកតជាសកតទេកែដៃយឺនសកតសកតឲ្យបញ្ចេញខ្យល់ដង្ហើមញ៉ាំសកតអញ្ចឹងកែដៃយឺនសកតឲ្យបញ្ចេញខ្យល់កុំសកតមួយមួយសកតមួយមួយបញ្ចេញខ្យល់ដង្ហើមធ្វើយឺតយឺតមួយមួយដូចយើងគោះដីអញ្ចឹងណាតែគោះដី
នឹងធ្វើយ៉ាងធ្វើទៀតធ្វើសពពីកន្លែងឈឺរហូតដល់ចុងជើងធ្វើសពសម្រួលសេចក្តីតុកបានសម្រួលសេចក្តីតុកបានខ្លះអង្គថាឡាយចៃឡាយប៉ុណ្ណឹងអ្នកមានសំណួរឲ្យសួរខ្ញុំអរគុណច្រើនប្រគុណចាប្រគុណទាំងអីមកបងបងបងប្អូនយុគីបញ្ចោណាអរគុណសូមបញ្ចប់ការឡាយប៉ុណ្ណឹងគុណអ្នកជាពិសេសសូមបញ្ចប់ការឡាយប៉ុណ្ណឹង